ក្នុងកិច្ចប្រជុំរបស់អង្គការសុខភាពពិភពលោកកាលពីដើមសប្តាហ៍អ្នកវិទ្យាសាស្ត្រមកពីអង្គការ Eco Health Alliance បានបង្ហាញរបាយការណ៍អំពីការរកឃើញវីរុសគ្រោះថ្នាក់កើតចេញពីសត្វប្រចៀវនៅក្នុងប្រទេសថៃដែលមានសមត្ថភាពចម្លងមកមនុស្សជាហេតុបង្កក្តីបារម្ភខ្លាំងមែនទែននេះបើតាមការចុះផ្សាយរបស់សារព័ត៌មាន Vion លោកវិជ្ជាបណ្ឌិតភីធើដាហ្សាប្រធានអង្គការខាងលើបានបញ្ជាក់ថាប្រភេទវីរុសដែលគេមិនធ្លាប់ជួបពីមុនមកនេះគឺត្រូវបានរកឃើញនៅក្នុងរូងភ្នំនៅតំបន់ដាច់ស្រយាលនៃប្រទេសថៃហើយមេរោគបានលាក់ខ្លួនពួនអាត្មាក្នុងលាមកសត្វប្រចៀវដែលកសិករឧស្សាហ៍យកមកធ្វើជីលោកដាហ្សាបានប្រាប់ទៅអង្គប្រជុំរបស់ WHO ថាយើងបានរកឃើញពពួកមេរោគស្រដៀងកូវីដជាច្រើននៅក្នុងរូងភ្នំប៉ុន្តែមានមេរោគមួយប្រភេទចម្លែកជាងគេវាជាប្រភេទមេរោគចម្លងពីសត្វមកមនុស្សដែលកំពុងលាក់ខ្លួនក្នុងលាមកសត្វប្រចៀវហើយលាមកសត្វប្រចៀវគឺត្រូវបានមនុស្សយកមកប្រើធ្វើជីហើយដូច្នេះហើយមានហានិភ័យថាមេរោគងាយនឹងផ្ទុះឡើងខ្លាំងណាស់ មកទល់ពេលនេះអង្គការខាងលើកំពុងយកមេរោគមកធ្វើតេស្តដើម្បីកំណត់ឲ្យបានជាក់លាក់ថាតើវាអាចបង្កគ្រោះថ្នាក់ដល់មនុស្សខ្លាំងកម្រិតណាទោះបីជាយ៉ាងណាក៏ដោយរបាយការណ៍នេះមិនបានបញ្ជាក់ថាតើរូងភ្នំក្នុងប្រទេសថៃនោះស្ថិតនៅក្នុងខេត្តណានោះទេហើយក៏មិនទាន់មានការស្រាយបំភ្លឺពីភាគីថៃទេរបស់ក្រុមហ៊ុននេះកើតឡើងចំពេលករណីឆ្លងកូវីដ-19ជាសកលបានហក់ឡើងសារជាថ្មីដោយការសម្រាកព្យាបាលនៅមន្ទីរពេទ្យកើនឡើង 42%នៅទូទាំង 50ប្រទេសគេសន្មត់ថាការជំរុញករណីឆ្លងនេះគឺបណ្តាលមកពីវីរុសកូវីដបំលែងខ្លួន JN.1ដែលត្រូវបានរកឃើញដំបូងនៅប្រទេសបារាំងក្នុងខែកញ្ញា WHO បានចាត់ថ្នាក់ JN.1 ជាវីរុសបំលែងខ្លួនគួរឲ្យចាប់អារម្មណ៍រួចទៅហើយប៉ុន្តែអះអាងថាវាមិនអាចបង្កហានិភ័យខ្ពស់ដល់សុខភាពនោះទេ